អូខេនេះគឺជាប្រាសាទព្រះវិហារដែលពីដើមឡើយធ្លាប់ត្រូវបានថៃនឹងទៀមទាចង់កាន់កាប់ក៏ប៉ុន្តែយើងក៏ធ្វើការទៀមទាទៅស្ថាប័នអង្គការសហប្រជាជាតិឯផ្សេងផ្សេងចឹងតែឥឡូវនេះក៏បានខ្លាចទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកពេញសិទ្ធិរបស់កម្ពុជាប៉ុន្តែពេលដែលឡើងមកដល់លើនេះអ្វីដែលជាការដែលសោកស្ដាយហ្នឹងគឺដោយសារតែវាមានលោតនៅក្នុងទូរស័ព្ទយើងសេវាទូរស័ព្ទគឺវាមានលោតដាក់ថា Welcome to Thailand ប៉ុន្តែតាមការពិតវានៅតែជិតទឹកដីកម្ពុជាហើយយើងនៅលើទឹកដីកម្ពុជាប៉ុន្តែបែរជាសេវាទូរស័ព្ទឯផ្សេងផ្សេងមកជាដាក់ថា Thailand អញ្ចឹងគាត់តែចង់និយាយប្រាប់ថាប្រវត្តិនៅតែជារបស់កម្ពុជាហើយនឹងជារបស់កម្ពុជាតទៅជារៀងដរាបមិនថាទោះបីមានរឿងអ្វីកើតឡើងទេសូមចងចាំថាព្រះវិហារគឺជាប្រាសាទរបស់ខ្មែររបស់ប្រទេសកម្ពុជាសូមអរគុណ